ជុំវិញខ្លួនគេតែងតែតេះដៀថាងយើងធ្វើអីបង្កើតទេដែលយើងចឹងតែខ្ញុំនៅតែខំផងធ្វើតតកើតឲ្យខ្លាចជាវាជាកាត់សក់បរោះហើយនឹងនារីផាត់មុខធ្វើសក់បានដល់សក់ថ្ងៃនឹងឯងចំណុចដែលខ្ញុំសប្បាយចិត្តផុតតាំង2 3ឆ្នាំចុងក្រោយនេះព្រោះខ្ញុំគឺថាខ្ញុំស្ដាស់ដៃខ្លាំងហើយមានភៀវអញ្ចឹងអតិជនអញ្ចឹងគាត់ចូលចិត្តច្រើនភិកច្រើនគេរើសអើងដែរពេលដវងខ្ញុំទៅដាក់ការងារកន្លែងគេដវងគេអត់សូវទទួលដោយសារកាយសម្បទាខ្ញុំអត់គ្រប់គ្រាន់ប៉ុន្តែខ្ញុំចិត្តខំព្យាយាមទៅហើយយើងនិយាយទៅថាទៅដូចយើងការយើងធ្វើអំពើល្អវាបានផលដែរក៏ជួបអ្នកល្អគឺទទួលយកស្នាដៃយើងដែរអញ្ចឹងបើសិនទីសម្រាប់ការងារខ្ញុំគិតថាដូចជានៅរើសអើងឡើយព្រោះធម្មតាគេមិនទុកចិត្តធម្មតាយើងកាយសន្តិយើងអត់គ្រប់គ្រាន់អញ្ចឹងគេខ្លាចធ្វើការគេអត់កើតប៉ុន្តែបើមកស្ថានទូទៅរឿងរើសអើងដូចជាមិនសូវទេឥឡូវឃើញគាត់បាជើងមុនច្រើនអូវិញ្ញាណរឿងកាត់សក់ពីដំបូងគឺពិបាកអំផុតហ្មងគេឃើញកាយសន្តិយើងអញ្ចឹងហើយគេថាតិចកាត់ឲ្យគេអត់កើតតែខ្ញុំខំព្យាយាមខំប្រឹងប៉ុន្តែពីដំបូងឡើងយើងកាត់ឲ្យក្មេងឲ្យគេមើលស្នាដៃសិនណាមើលស្នាដៃហើយបានគេហ៊ានឲ្យយើងកាត់ពេលដែលខ្ញុំឡើងកាត់សក់ផុសដំបូងឈូសសក់គេជ្រុលប៉ុន្តែគាត់ថាយើងធរស៊ីខាងហ្នឹងយើងត្រូវតែមានថ្មីមាត់តិចយើងត្រូវតែកែឆ្នៃសក់គេឲ្យម៉ូតផ្សេងហើយឲ្យស្អាតហើយយើងត្រូវនិយាយលួងចិត្តគេទៀតប៉ុន្តែអតិថិជនផ្នែកខាងសក់ដូចមិនសូវរើសប្រមាណនេះគេទៅខាងពលផលសំខាន់ឲ្យគាត់ដូចថាលេងម៉ូតឲ្យគាត់ស្អាតទៅគាត់លេងអីហើយឥឡូវនឹងកំពុងតែត្រៀមហើយប៉ុន្តែមិនទាន់ដឹងថាអាចធ្វើទៅបានអត់ទេតែចេះត្រៀមធានសិនព្រោះសប្ដងថ្ងៃនឹងនៅជាបុគ្គលិកគេឡើយតែគ្រាន់តែជាមេជាងប្រចាំហាងគេមួយដែរសម្រាប់ការត្រៀមខ្ញុំត្រៀមច្រើនដែរព្រោះដោយសារខ្ញុំធ្លាប់មានបាត់សោតបរាជ័យម្ដងដែររឿងរ៉ូស៊ីអញ្ចឹងចឹងខ្ញុំត្រូវស្ទាបស្ទង់តាំងពីអតិថិជនតាំងពីភូមិសាស្ត្រហើយធៀបខ្លាំងផុតគឺលុយកាក់ហ្នឹងហ្មងបើផ្នែកលុយកាក់គេទៅអាចដំណើរការបានប៉ុន្តែគ្រាន់ថាទីកន្លែងហើយនឹងនិយាយទៅយើងពិបាកមើលទីកន្លែងឬទីកន្លែងដែរព្រោះហ្នឹងដល់យើងមើលច្បាស់បន្តិចតែមើលមិនស្រួលទេទៅទៀតឡើយហើយខ្ញុំចង់ឲ្យគេទាំងអស់គ្នានឹងឲ្យខំប្រឹងតស៊ូឡើងកុំខ្មាស់អៀនកុំទន់ជ្រាយនឹងអ្វីដែលគេនិយាយមកយើងត្រូវតែខំប្រឹងតើតើខ្លួនយើងខំប្រឹងខ្លួនយើងបានយើងអាចទៅមុខរួចបើអ្នកនិយាយគឺចាំតែនិយាយយើងទេតើយើងខំប្រឹងខ្លួនឯងបើសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំជំនះតស៊ូខ្ញុំថាខ្ញុំចង់ធ្វើអីខ្ញុំត្រូវធ្វើឲ្យបានមិនថារឿងអីឧបសគ្គប្រមាណនេះគេថាមិនខ្ញុំត្រូវតែស៊ូធ្វើឲ្យបានដែរ